យើងចាប់ផ្ដើមបន្ត Excel របស់យើងមកដល់លំហាត់ទី3បាទមកដល់លំហាត់ទី3ហើយបាទអញ្ចឹងកាលពីព្រឹកមិញយើងបានរៀនពីលំហាត់គឺ exercise 1បាទដែលស្ដីអំពីតកតងទៅនឹងការកំណត់បូកពិន្ទុសរុបរកជំភាគចំណាត់ថ្នាក់ពិន្ទុធំបំផុតទាបបំផុតហើយនឹងរាប់ចំនួនអ្នកធ្លាក់ដល់ពេល exercise 2វាតកតងទៅនឹងបាត់អញ្ចឹងតកតងនឹងវិក័យប័ត្រយើងមានដូចជាប្រើសាំបូកដកធម្មតាទេបាទដើម្បីយើងចេះក្នុងការរៀបចំជាវិក័យប័ត្រដល់លំហាត់ទី3នេះលំហាត់ទី3នេះវាមានលក្ខណៈជា data form ដែលយើងអាចជ្រើសរើសទិន្នន័យទៅតាមតម្រូវការរបស់យើងបាទអញ្ចឹងឧទាហរណ៍ជាក់ស្ដែងនៅក្នុងរបាយការណ៍បូកសរុបនេះបាទរបាយការណ៍បូកសរុបមុខទំនិញនីមួយៗដែលបានលក់បាទអញ្ចឹងដូចជាឧទាហរណ៍ថាក្នុងនេះមានមុខទំនិញហ្នឹងលក់18ដងបាទហើយក្នុង18ដងហ្នឹងវាលក់ចម្រុះបាទលក់ចម្រុះអញ្ចឹងអ្នកលក់កាលណាគាត់លក់កត់ត្រាចូលទៅក្នុងតារាងមួយលក់លើកទី1គឺនៅថ្ងៃប៉ុណ្ណឹង Tiger Beer ចំនួន10កេសក្នុងមួយកេស16អញ្ចឹង160បាទអញ្ចឹងនេះយើងគុណធម្មតាទេយក10គុណនឹង16ហ្នឹងទៅ160បាទលក់លើកទី2លក់ ABC លក់លើកទី3លក់អង្គរអញ្ចឹងការលក់បៀនេះគឺថាវាមិនរៀងហើយក៏វាអត់មានទៅម្ដុំដែរអញ្ចឹងវាលក់ចម្រុះអញ្ចឹងពេលអតិថិជនទិញវិញ្ញាណាយើងកត់ត្រាវិញ្ញាណាជាការគ្រប់គ្រងរបស់ទំនិញជាប៊ីរបស់យើងហ្នឹងបាទអញ្ចឹងគោលបំណងនៃលំហាត់នេះវាចង់ឲ្យយើងបង្កើតនៅតារាងថ្មីមួយដែលមានទៅតាមប្រភេទនៃទំនិញដែលយើងចង់បានខ្ញុំឧទាហរណ៍ថាក្នុងចំណោមវិញ្ញា3ប្រភេទនេះខ្ញុំចង់បានតែ Tiger ទេអញ្ចឹងចង់ឲ្យកុំព្យូទ័រហ្នឹងវាទៅស្រង់យកតែទំនិញដែលមានឈ្មោះថា Tiger ក្រៅពីនោះយើងអាចដកវាចោលបាទអញ្ចឹងដើម្បីធ្វើដូច្នេះបានទី1ត្រូវ select នៅលើតារាងទាំងមូលបាទ select នៅលើតារាងរបស់យើងទាំងមូលបាទក្រោយពី select នៅលើតារាងទាំងមូលហើយយើងចូលទៅក្នុង data យើងចូលទៅក្នុង data នេះ data menu ចូលទៅក្នុង menu របស់យើងឈ្មោះថា data កូដឯងរៀនមកជាផ្សេងមិនមកគ្រប់ថ្ងៃ data ហើយតបមកទៀតគឺយើងចុចត្រង់កន្លែង filter បាទ filter នេះគឺគេប្រើសម្រាប់ច្រោះយកទិន្នន័យបាទការច្រោះយកទិន្នន័យគឺទៅតាមអ្វីដែលយើងចង់បានឧទាហរណ៍ថាបើយើងចង់បាន Tiger គឺវាស្រង់ឲ្យយើងតែ Tiger ទេបាទអញ្ចឹងយើងចុចរូបឡើងហ្នឹងទៅនេះ filter ពេលដែលចុច filter ទៅយើងឃើញមានលុបអាប់នៅពីលើនៃក្បាលរបស់ column នីមួយបាទពេលហើយអាចធ្វើការជ្រើសរើសបានបាទអញ្ចឹងនៅត្រង់ item នេះខ្ញុំអាចជ្រើសរើសឧទាហរណ៍ថាខ្ញុំចោលគឺមានន័យថាអត់យកអីទាំងអស់ប៉ុន្តែនៅពេលដែលខ្ញុំ check នៅត្រង់កន្លែង check box មួយដែលមានឈ្មោះថា Tiger Beer នោះមានន័យថាខ្ញុំមានគោលបំណងចង់ឲ្យវាជំរុះចោលទាំងអស់នៅក្នុងហ្នឹងទុកតែ Tiger Beer បានហើយបាទអញ្ចឹងខ្ញុំតិចខ្ញុំទេគឺ Tiger Beer អូខេមកពេលនោះខ្ញុំនឹងទទួលបាននៅទិន្នន័យដែលក្រោយពីការជំរុះគឺនៅសល់តែ Tiger បាទហើយបើសិនជាយើងចង់បានតែ ABC យើងគ្រាន់តែ check ដោះវាចោលទៅវិញទៅហើយយើង check box នៅត្រង់ ABC មកទៅអូ
OK ទៅបាទពេលនោះគឺយើងយកទិន្នន័យតែ ABC បៀតែប៉ុណ្ណោះហើយក៏អាចយក2ឬ3បានដែរបើសិនជាយើងចង់ថាចង់បាន ABC ផងចង់បាន Tiger ផងយកអង្គទេបាទអញ្ចឹងយើងតិចទាំងពីរហ្នឹងទៅពេលនោះហើយដែលរបស់យើងវាដាក់មកពីក្នុងគឺ Tiger Tiger ABC អត់មានអង្គចូលរួមនៅក្នុងនេះបាទអញ្ចឹងនេះគឺជាវិធីសាស្ត្រក្នុងការស្រង់យកទិន្នន័យហើយក៏យើងអាចប្រើលក្ខខណ្ឌច្រើនមិនមែនលក្ខខណ្ឌតែមួយទេឧទាហរណ៍ឥឡូវខ្ញុំមួយលក្ខខណ្ឌទី1ខ្ញុំយក Tiger យក Tiger ហើយបាទប៉ុន្តែ Tiger ហ្នឹងដោយសារតែខ្ញុំលក់ហ្នឹងវាមានពេលខ្លះលក់16ពេលខ្លះលក់18ពេលខ្លះលក់17អញ្ចឹងខ្ញុំចង់ប្រើលក្ខខណ្ឌទី2លក្ខខណ្ឌទី1គឺខ្ញុំយក Tiger ប៉ុន្តែលក្ខខណ្ឌទី2ខ្ញុំចង់បានTiger ដែលមានតម្លៃ$18បាទអញ្ចឹងត្រង់ចំណុចកឡោននេះឬក៏ field unit price នេះយើងអាចចុចឲ្យចំកន្លែង look up ហ្នឹងទៅហើយយើងដោះចេញតិចតែមួយបានណាគឺត្រង់កន្លែងនេះបាទអញ្ចឹងចុច OK ទៅពេលនោះខ្ញុំចោលអស់ទៀតបិទតែ Tiger ក៏ប៉ុន្តែ Tiger 18បានយកបាទយើងអាចcopy មកនៅទិន្នន័យដែលយើងក្រោយពីយើងស្រង់បានហើយយើង copy ទីហោខ្ញុំ select លើវាហើយខ្ញុំ copy ហើយយើងចុចក្រោយពីហើយយើងចុចបើកស្ដាប់យកពាក្យថា copy បន្តមកទៀតដាក់ cursor មកក្រោមមកឬក៏ដាក់កន្លែងណាដែលយើងចង់ឲ្យវាចេញហ្នឹងហើយចុចស្ដាប់ចុចផាសហើយបាទផាសមកតាមអញ្ចឹងទិន្នន័យរបស់យើងនឹងទទួលបាន Tiger ដែលមានតម្លៃ18ហើយចំពោះទិន្នន័យដើមរបស់គេយើងអាចឲ្យវាទៅប្រកដីវិញដោយយើងគ្រាន់តែ select លើវាហើយយក filter បាទ filter នេះកាលណាដាក់មួយដាក់ចុចមួយដាក់ចុចមួយទៀតគឺដោះចេញវិញបាទអញ្ចឹងស្រួលទេបាទវាក្នុងទីតាំងកន្លែងដែរហើយពេលដែលយើងដោះវាក៏នៅកន្លែងដែរបាទអញ្ចឹងទីបំផុតទៅទិន្នន័យរបស់យើងនៅរក្សាដដែលក៏ប៉ុន្តែយើងបានទិន្នន័យដែលយើងចង់បានយើងស្រង់វាចេញបាទនេះគឺជាគោលបំណងនៃមេរៀននេះបាទអញ្ចឹងខ្ញុំ review ឡើងវិញម្ដងទៀតបាទអញ្ចឹងនៅត្រង់ចំណុចមេរៀនទី3នេះគេចង់សម្ដៅពីរបៀបនៃការតាមតម្រូវការជាក់ស្ដែងរបស់យើងបាទធ្វើនេះគ្រាន់តែ select នៅលើវាបាទ select នៅលើតារាងទាំងមូលហើយបន្ទាប់មកយើងចូលតាម data ហើយយើងចុចយក filter ហើយនៅក្នុង filter នេះយើងអាចជ្រើសរើសនៅអ្វីដែលយើងចង់បានខ្ញុំឧទាហរណ៍ថាខ្ញុំចង់បានតែ ABC ទេអញ្ចឹងខ្ញុំចុច ABC ទេចុច OK មកវាជំរុះអស់ link នៅអ្វីដែលមិនមែនជា ABC បន្តមកទៀតខ្ញុំចង់បានunit price នេះតម្លៃ$20ព្រោះនៅក្នុងនេះគឺវាមានតម្លៃ20មានតម្លៃ21មានតម្លៃ9 10កន្លះតែខ្ញុំចង់បានតាម20ទេអញ្ចឹងយើងអាចយកកន្លែង unit price នេះយើងដោះវាចោលអស់ថេកតាម21បានណាអញ្ចឹងក្រោយពីបានទិន្នន័យហើយយើង select លើតារាងទិន្នន័យហ្នឹងយើង copy វាមកម៉ៅស្ដាំយកពាក្យថា copy ហើយកំណត់ទីតាំងដែលត្រូវឲ្យវាចេញម៉ៅស្ដាំមកវិញយកផាសបាទមានន័យថាយើងផាសវាឲ្យវាចេញមកកន្លែងទីតាំងថ្មីហើយចំពោះទិន្នន័យចាស់យើងចង់ឲ្យវារក្សាធាតុដើមរបស់វាគ្រាន់តែ select លើវាហើយចុច filter មួយសម្រាប់ដោះចេញនៅការច្រោះរបស់យើងបាទអញ្ចឹងតែប៉ុណ្្នឹងទេបាទអញ្ចឹងសូមអរគុណហើយមកសន្ទុះទៀតប្រហែលជា10នាទីទៀតណា10នាទីទៀតខ្ញុំនឹងបង្ហាញមេរៀនទី4វិញម្ដងបាទអញ្ចឹងសូមសម្រាប់បន្តិចបាទអរគុណ